ខុំហ្នឹងខុំផ្លិតហ្នឹងទូទៀតទេបាទសុខជួយអូតោះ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 បាទនៅពីទួយប៉ុណ្ណេះកាច់រត់យករយហើយហើយអុយអុយអុយវាផ្អើលផ្អើលអូធំល្អអើយខ្ញុំនេះធំល្អមែនជលធំណាស់ហ្នឹងឡើងមកដាក់ជាមួយទីពេកនេះជួយខ្ញុំតែជាមួយទីពេកវាលឹកច្រើនពេកឆេះវាអត់ power គប់គប់ខ្ញុំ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 នឹកបាត់ទៅត្រៃធ្លាក់ស្រស់ឡើយលោកហៀលហៀលអត់អត់អត់ទៅទៅមកបញ្ញាមកមើលអង្គថាខ្ញុំហឺតែនេះទូចមួយណាក្បត់ណាទៅលើកមកលើកហិចកាត់លើកអស់ផ្សាយនេះ